ខ្ញុំនឹងបង្ហាញដោយសារតែយើងមិនមែនជាជាងជំនាញអីទេប៉ុន្តែអ្វីដែលយើងអាច check បានយើងអាច check បានអ្វីខ្លះគឺយើងគួរតែយល់ដឹងខ្លះខ្លះទៅព្រោះពេលខ្លះយើងមិនមែនទៅជាងគ្រប់ពេលវេលាតែម្ដងគេដើម្បីឲ្យគេ check up ចឹងណាអញ្ចឹងក៏យើងត្រូវការមានពេលវេលាមួយសម្រាប់ check បន្ទាន់ខ្លួនឯងដែរអញ្ចឹងជាដំបូងគឺយើងត្រូវមើលម៉ាស៊ីនដោយសារតែធម្មតាទេនៅពេលដែលយើងទៅខែទៅអីអីហ្នឹងគឺវាសំខាន់ណាស់គឺម៉ាស៊ីននៅពេលដែលម៉ាស៊ីនលែងដំណើរការគឺឡានរបស់យើងនៅមួយកន្លែងហើយអញ្ចឹងឥឡូវហ្នឹងខ្ញុំមកតាមដានមួយខ្ញុំគឺយើងចាប់ផ្ដើមធ្វើការបើកជាមួយនឹងកម្មកម៉ាស៊ីនរបស់យើងមកហើយបងប្អូនអាច check មើលអ្វីដែលសំខាន់ទី1តែម្ដងគឺប្រភេទគូលែនកន្លែងគេដាក់គូលែនទឹកនេះអានេះគេហៅថាទឹកស្អំអញ្ចឹងកន្លែងទឹកស្អំហ្នឹងគឺវាមានតួនាទីសំខាន់ណាស់នៅពេលដែលស្អំកុំឲ្យកម្ដៅម៉ាស៊ីនរបស់យើងឡើងខ្ពស់នៅពេលដែលឡើងខ្ពស់អាចគប់ពេលម៉ាស៊ីនវាអាចអត់លុតនៅមួយកន្លែងតែម្ដងអញ្ចឹងកន្លែងនេះគឺសំខាន់ណាស់អញ្ចឹងយើងត្រូវមើលថាតើទឹករបស់យើងបរិមាណគ្រប់អត់ពេលខ្លះទឹករបស់យើងគឺបរិមាណរបស់វាហ្នឹងគឺអត់គ្រប់ទេពេលខ្លះបងប្អូនឃើញហើយនេះកន្លែងនេះគឺគេដាក់ F ដកហ្នឹងមានន័យថាវា full វាពេញហើយអញ្ចឹងនៅពេលដែលយើងដាក់ទឹកស្អំកុំឲ្យលើសពី F full ហ្នឹងគឺយើងដាក់ខាងក្រោមហ្នឹងបន្តិចឬក៏ចន្លោះ low L នៅខាងក្រោមបងប្អូនអាចមើលឃើញទៅវាមាន L មួយទៀតអញ្ចឹងយើងអាចដាក់ចន្លោះហ្នឹងបន្ទាប់មកគឺទី2គឺបងប្អូនត្រូវតែមើលជាចាំបាច់តែម្ដងគឺកន្លែងនេះបាទគេហៅថា engine oil កន្លែង engine oil ហ្នឹងគឺបងប្អូនកន្លែងហ្នឹងគឺយើងពិនិត្យមើលប្រេងបានម៉ាស៊ីនរបស់យើងបើសិនជាពេលខ្លះរថយន្តរបស់បងប្អូនហ្នឹងគឺចាស់វាមានន័យថាម៉ាស៊ីនចាស់វាធ្វើឲ្យវាស៊ីប្រេងបាតអញ្ចឹងក៏យើងត្រូវមើលដែរថាតើកម្រិតប្រេងបាតរបស់វាហ្នឹងគឺវានៅក្នុងកម្រិតមួយ low ឬក៏ full ឬក៏ត្រឹមត្រូវដោយប្រេងបាតមួយនេះគឺវាអត់មានបញ្ហាទេវាអានេះគេដាក់ F ហ្នឹងគឺមានន័យថា full ហើយខាងក្រោម L គឺមានពាក្យថា low បាទហើយយើងត្រូវច្បិចមើលប្រេងបាតរបស់យើងដែរច្បិចមើលថាតើប្រេងបាតរបស់យើងហ្នឹងវាខាប់ឬវាខ្មៅអត់នៅលើដៃនៅពេលដែលវាខ្មៅហើយវាស្អិតនៅពេលដែលយើងធ្វើដៃចេះទៅវាស្អិតជាប់ដៃតែម្ដងគឺវាលែងអាចប្រើបានហើយម៉ាស៊ីនរបស់យើងជីកទៀតក៏វាធ្វើឲ្យឆាប់ខូចម៉ាស៊ីនរបស់យើងដែរអញ្ចឹងនៅពេលដែលយើង check មើលប៉ុណ្ណឹងហើយគឺយើងដាក់ចូលទៅវិញបើសិនជាវាអត់មានបញ្ហាទេដល់អ្វីដែលខ្ញុំបានប្រាប់គឺយើងដាក់វាចូលទៅវិញហើយញុកវាឲ្យចិត្តបាទកុំឲ្យវាមានប្រហោងអីរុនឡើងតោះមួយទៀតមួយទៀតគឺកន្លែងនេះគេហៅថាកន្លែងនេះគេហៅថាប្រេងប្រអប់លេខប្រេងប្រអប់លេខសំខាន់ដែរបាទព្រោះវាមានតួនាទីទៅធ្វើឲ្យប្រអប់លេខរបស់យើងមានរំអិលល្អបាទអញ្ចឹងនៅពេលដែលប្រេងប្រអប់លេខនឹងស្អិតឬក៏ប្រេងប្រអប់លេខនឹងវាខូចគុណភាពវាធ្វើឲ្យប្រអប់លេខរបស់យើងឆាប់ខូចដែរអញ្ចឹងកន្លែងហ្នឹងយើងអាចមើលបន្តិចទៅបាទយើងអាចមើលថាតើវាគ្រប់ឬក៏មិនគ្រប់គឺយើងមើលកន្លែងហ្នឹងវាមានកម្រិតរបស់វាដូចគ្នានៅកន្លែងហ្នឹងហើយក៏យើងអាចច្បិចមើលដូចជាប្រេងម៉ាស៊ីនដូចគ្នាបើសិនជាវារាងខ្មៅឬក៏វាស្អាតហើយគឺយើងត្រូវការដូរជាបន្ទាន់បាទអាហ្នឹងគឺយើងមើលមួយទៀតគឺប្រេងហ្វ្រាំងប្រេងហ្វ្រាំងក៏វាសំខាន់ដែរនៅកន្លែងនេះគេដាក់អឺ MI ហ្នឹងមានន័យថាបើសិនជាវានៅក្រោមហ្នឹងក៏អត់បានដែរយើងត្រូវតែដាក់ឲ្យកម្រិតប្រេងរបស់យើងហ្នឹងគឺវានៅកន្លែងហ្នឹងអញ្ចឹងយើងអាចយកយកបន្តិចដើម្បីយើងមើលថាតើប្រេងហ្នឹងវានៅកម្រិតណាបើសិនជាខ្វះឬក៏វាខូចគុណភាពឬទៅជាងដើម្បីគេដូរផ្លាស់ប្ដូរដោយសារប្រេងហ្នឹងគឺសំខាន់ណាស់នៅពេលដែលយើងជន់ហ្វ្រាំងជន់អីអត់មានអាហ្នឹងទៅរួយណាបាទអញ្ចឹងវាសំខាន់តោះឥឡូវហ្នឹងកន្លែងនេះគឺខ្ញុំឲ្យមើលតែប៉ុណ្្នឹងទេយើងមើលហើយបើវាអត់មានបញ្ហាអីគឺយើងចាប់ផ្ដើមមកមើលកន្លែងនេះវិញមក។